បាទអញ្ញាគ្រូភិសុប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆានែលរបស់ខ្ញុំទៀតហើយសូមលើកនៅអត្ថបទបាទព័ត៌មានមួយបាទតកតងនឹងការថតបាទរបស់តារាអូនប្រកាយបាទថតស្រាប់តែដូចមានអីចូលសន្ធឹកបាទយើងគួរឲ្យប្រឺព្រួយបាទនៅពេលដែលថតដោយឈុតក្រងបាទរបៀបបែបសម័យបុរាណណាបាទអញ្ចឹង នៅក្នុងវីដេអូនេះគឺបង្ហាញអំពីថាបើមិនជឿទេកុំប្រមាណនោះបាទជាងយើងតាមដានអត្ថបទនេះដោយតទៅបាទព្រឺសម្បល់ខ្ញាអូនផ្កាយថតក្នុងរូបក្នុងឈុតបុរាណបាទសុកសុកស្រាប់តែដូចមានអ្វីចូលសន្ធឹកចឹងពេញប្រិមិត្តខ្លះប្រហែលជាធ្លាប់ស្គាល់ហើយតារាស្រីដ៏មានប្រជាប្រិយភាពនិងរូបសម្រស់ស្អាតគួរឲ្យស្រឡាញ់ជាក់ស្ដែងកាលពីពេលថ្មីៗនេះនាងបានបង្ហាញពីសកម្មភាពបាទថតរបស់នាង ឲ្យអ្នកគ្រប់គ្រងបានឃើញជាពិសេសគឺឈុតប្រទេសធីតាមហាសង្ក្រាន្តទម្រង់បែបបុរាណបាទស្លៀកបំពាក់សម័យអង្គរចំណែកឯរូបសម្រស់របស់នាងពេលក្រុងឈុតបុរាណក៏កាន់តែស្រស់ស្អាតនិងលេចធ្លោជាងមុនទន្ទឹមនឹងនេះដែរមួយម៉ោងមុននេះនាងបានទម្លើវីដេអូមួយឃើញឲ្យឃើញបាទផងនោះគឺព្រឺសម្បល់ដោយសារតែវីដេអូនេះបានបង្ហាញពីការស្លៀកពាក់ សម្លៀកបំពាក់បែបបុរាណដដែលតែមានក្មេងស្រីថតអមជាមួយនឹងនាងដល់ទៅ3នាក់ហើយអ្វីដែលយើងគួរឲ្យចាប់អារម្មណ៍ជាងនោះគឺសកម្មភាពនិងទឹកមុខរបស់នាងស្រាប់តែខុសប្លែកខ្លាំងតែម្ដងបាទបើប្រៀបបីដូចជាមានអ្វីចូលមកសន្ធឹកដែលមិនមានបាទជាខ្លួនបាទរបស់នាងផ្ទាល់ដូចឆ្នោះដែរឃើញហើយព្រឺសម្បល់តែម្ដងបាទប្រិមិត្តចង់ដឹងទស្សនាវីដេអូ ដោយតទៅនិយាយទៅអ្នកទាំងអស់គ្នាមើលទឹកមុខខ្ញុំទៅហើយសម្រាប់វីដេអូមួយនេះដែរគឺខ្ញុំចង់បង្ហាញថាអ្នកទាំងអស់គ្នាកុំប្រមាទបើយើងមិនជឿកុំប្រមាទអ្វីក៏ដោយហើយខ្ញុំសូមបញ្ជាក់ទុកមុន គឺខ្ញុំអត់មានបំណងថាចង់ល្បីចង់អីទេការបង្ហាញវីដេអូមួយនេះគាត់តែខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាអ្នកដែលមានមនុស្សមួយចំនួន អត់ចង់ឲ្យគាត់មើងងារជាមួយនឹងឈុតបុរាណខ្មែរយើងទេសម្រាប់ឈុតបុរាណទាំងអស់សិតតែមានបារមីទាំងអស់ណាហើយខ្ញុំក៏មិនបានបញ្ជាក់ថាវីដេអូនេះវាមានវាផ្ដោតទៅកន្លែងណាអត់ទេខ្ញុំអត់បានយាយចឹងទេតែខ្ញុំគ្រាន់តែចង់ឲ្យអ្នកទាំងអស់គ្នាពិចារណាគិតតាមការគួរណាហើយក៏សូមអរគុណហើយសម្រាប់វីដេអូមួយនេះដែរសូមអ្នកទាំងអស់គ្នាមើលឲ្យបានល្អល្អន់និងព្យាយាមគិតហើយបើសិនជាអ្វីដែលយើងមិនជឿសូមមេត្តាកុំប្រមាទអី
cùng đi cùng khmer cùng bằng bạn thực chất kề chia yếm ao cùng làng chất kề chia yếm đo phía nam nhìn nhầm ao kề vinh và sao chỉ chiến bằng bạn thực chất kề đại kề không thưa không sang không trích cọc cai chia với xe cư lục cru sát ra cha chỉ mùi năng lục nồng bom pro lên rôm tiếng rôm ca nghe tiếng ao cứ quát thưa ni mình men trong ban ở vậy thôi bây giờ vậy chờ này ở vậy để trong ban cứ quản để trong ao côn khmer yên tiếng ao kia chia yếm nát đặt tên chia yếm cầm ao vô cho làm tha chia bọ chia bật tay chặt khang cứ sợ tại bọ không ai dương tiếng ọt tê hỏi có sông ọt con nè tiếng ọt khnía hỏi xem đạp video mới đi đai xưng thâm tha nè tiếng ọt khnía mình việc ha mình cất mình chê mình ấy chăng á hay sông bờ nhâm sông tâm mà mạt tê sông tâm mà giang tê ba mình chưa công bộ mạt ba mình chưa bật mọt khuẩn ấy hỏi cất tha mình chưa cho tại công nị dây bộ mạt bầm bạc tập chất kế nâng nị dây bộ mạt lơ chốt mùi nì, nè, chà, xong ọc cún. Mục chu mà. Mục chu một á. Bọn ăn mấy món. Thôi mục chu một á, mục ăn tỏa không? Thôi, bà con nó liên quân đây chẳng hay là cái gì? Tạ. Bà con nó là... Cái mưa ồn. Ok, ồn, ồn đấy, mưa nè, ok. Bạch, chinh, mưa còn. มาแจ่มาแจ่มาแจ่โอเคต่ะอ๋อแล้วมื้อนี้อ้นๆๆมื้อนี้มื้อนี้มื้อนี้โอเคมื้อนี้นี่มื้อซับมื้อซับนี่โอเคต่อต่อเตรียมมอสแตรมมวยปีใบต่อๆนอนๆจอดต่อๆเติร์นๆตายก็บ่จะนอนซ้ําเมื้อนี้ตุ้มไอ้บ่ได้ซ้ําจักโอ้ๆๆอ้นๆมื้อนี้มื้อนี้มื้อนี้โอเคสาวๆทั้งสาวโอเค
Kan mau kan? Oh ya, betul. Oke, dah. Kita tunggu.